ជំងឺអេបូឡាបើតាមអង្គការសុខភាពពិភពលោកជំងឺអេបូឡាមានប្រភពដើមមកពីសត្វច្រឹងរីឯសត្វដទៃទៀតដែលអាចផ្ទុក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 រីឯសត្វដទៃទៀតដែលអាចផ្ទ
ក៏សប្រមួនភេរយនៃជំងឺឆ្កែឆ្កួតគឺឆ្លងតាមរយៈសត្វឆ្កែហើយអ្នកស្លាប់ដោយសារជំងឺនេះច្រើនជាងគេគឺមានអ្នកអាហ្វ្រិកនិងអាស៊ីឬស្មើនឹង 5 ស្លាប់ជារៀងរាល់ឆ្នាំនៅក្នុងប្រទេសចំនួន 2 ប្រជាឬជ្រូកឬក៏មហូបអាហារដែលមានផ្ទុកវីរុសនេះហើយវាក៏ចម្លងពីមនុស្សទៅមនុស្សផងដែរសត្វច្រឹងអំបោ សូមជម្រាបថាការកើតឡើងនៃជំងឺ COVID-19 នេះបាននឹងកំពុងបង្កការព្រួយបារម្ភយ៉ាងខ្លាំងសម្រាប់ពិភពលោកទាំងមូលខណៈលទ្ធភាពនៃការចម្លងនិងផលប៉ះពាល់របស់វាគឺធ្ងន់ធ្ងរខ្លាំងជាងជំងឺមុនៗនោះទៅទៀត